ក្រមហ៊ុនកូរ៉េដល់លបីឈ្មោះមួយមិនទាន់បတ်ភុំក្លែនស្អុយផងបែជាលេចមុខចង់មកធ្វើអាជីវកម្មសំរ am ស្អុយនៅកម្ពុជាសហការីសូមធ្វើសេចក្តីរាយការណ៍ ក្រុមហ៊ុនកូរ៉េមួយដែលមានឈ្មោះថា DH1COLTD កំពុងមានរឿងអស្រូវរងការចោទប្រកាន់ពីបទជាប់ពាក់ព័ន្ធនឹងអាជីវកម្មដឹកជញ្ជូននិងចាក់បំពេញដីសំណង់អសរីរាង្គឬដីកាក់សំណង់ឧស្សាហកម្មនិងត្រូវបានបណ្ដាញផ្សព្វផ្សាយកូរ៉េ TBC ចេញផ្សាយជាសាធារណៈកាលពីមួយខែគឡុកទៅនេះក្រុមហ៊ុនកូរ៉េមួយនេះបានរងបណ្ដឹងពីភាគីម្ចាស់ដីថាបានចាក់ដីសំណង់អសរីរាង្គឬដីកាក់សំណង់ឧស្សាហកម្មដោយបំពាននៅក្នុង ទីតាំងនៃចំណការកសិកម្មមួយកន្លែងស្ថិតនៅក្នុងក្រុងសុងជូខេត្តឃ្យងសាំងបុកនៃប្រទេសកូរ៉េ ការរណៃបដងផ្ដលនេះមិនទាន់បានដោះស្រ័យផងស្រាប់តែលេចវត្តមានក្រុមហ៊ុនក្រោមឈ្មោះថាក្រុមហ៊ុន Dehan Corporation បានច وق អនុសាសរណៈយោគយល់ជាមួយក្រសួងបរិស្ថានកម្ពុជាក្នុងផ្នែកការវិនិយោគបដិលសេវាប្រមូលទុកដាក់សំរាមនិងកាកសំណល់នៅប្រទេសកម្ពុជាទៅវិញពិធីច وق អនុសាសរណៈយោគយល់រវាងក្រសួងបរិស្ថានកម្ពុជានិងក្រុមហ៊ុន Dehan Corporation ត្រូវបានធ្វើឡើងនៅថ្ងៃទី13ខែធ្នូឆ្នាំ2022កន្លងទៅតាមរយៈអនុសាសនានេះក្រុម គครงរៀបចំផែនការជាជំហានដំងលើការប្រមូលទុកដាក់សំណល់តាមលំនៅឋានឲ្យមានប្រសិទ្ធភាពនិងកាត់បន្ថយផលប៉ះពាល់បរិស្ថានយោងតាមលិខិតបញ្ជាសារការីរបស់ភ្នាក់ងារមជ្ឈដែីជាជនរងគ្រោះដែលបានបញ្ជូនមកឲ្យទីអនំបានទម្លាយថាក្រុមហ៊ុន DH1co LTD កំពុងរងការចោតប្រកាន់ពីបទជាប់ពាក់ព័ន្ធនឹង activities <coughs> ដឹកជញ្ជូននិងចាក់ដីកាក់សំណល់ឧស្សាហកម្មដោយខុសច្បាប់ដែលបានប្រព្រឹត្តនៅទីតាំងដីជាកម្មការកសិកម្មមួយកន្លែង លេខ1166/1ភូមិជាសានស្រុកភយងឈិនខងសឹងជីគុនខេត្តឃ្យងសាំងប៊ូនៃប្រទេសកូរ៉េកាលពីថ្ងៃទី4ខែឧសភាឆ្នាំ2023ហើយដែលត្រូវបានកំណត់ថាបានរំលោភត្រង់មាត្រា18នៃច្បាប់ស្តីពីការគ្រប់គ្រងកាកសំណល់នៃប្រទេសកូរ៉េទន្ទឹមនឹងនេះយោងតាមលេខាធិការជំន្នង1ដែលចេញដោយជាញដោយខងសឹងជូគុនកាលពីថ្ងៃទី25ខែកក្កដាឆ្នាំ2023 បានតម្រូវឲ្យលោកកឹមសាយុជាអគ្គនាយកក្រុមហ៊ុន DH1 Co.,Ltd ត្រូវតែចាត់វិធានការដោះស្រាយតាមបទបញ្ញត្តិនៃមេត្រា48នៃច្បាប់ស្ដីពីការគ្រប់គ្រងកាកសំណល់នៃប្រទេសកូរ៉េដោយលោកក៏មានប័ណ្ណបញ្ជាមួយតាមរយៈអង្គភាពគ្រប់គ្រងបរិស្ថាននៃសាលាក្រុងសឹងជូគុនចុះថ្ងៃទី8ខែមិថុនាឆ្នាំ2023តម្រូវឲ្យភាគីក្រុមហ៊ុននេះត្រូវតែចৌខ្លួនមកដោះស្រាយជាបន្ទាន់និងចាត់វិធានការបដិសេធ น้องលឺផលប៉ះពាល់ល្វីដែលបានកើតឡើងនឹងតម្រូវឲ្យភ្នាក់ងារក្រុមហ៊ុនបញ្ជូនលទ្ធផលនៃការដោះស្រាយទៅកាន់អង្គភាពបរដ្ឋឋានក្រុងត្រឹមថ្ងៃទី23ខែតុលាឆ្នាំ2023ខាងមុខក្នុងប័ណ្ណបញ្ជាដ odal នេះបានបញ្ជាក់យ៉ាងច្បាស់ថាប្រសិនបើភ្នាក់ងារក្រុមហ៊ុននៅតែមានការយឺតយ៉ាវក្នុងការឆ្លើយតបវិធីសាស្ត្រនៃការដោះស្រាយតាមការជូនដំណឹងនេះទៀតក្រុមហ៊ុនមួយនេះនឹងប្រឈមចំពោះមុខច្បាប់ជាធរមានក្រុមហ៊ុនដែលមានរឿងអាស្រូវមួយនេះត្រូវបានគេជឿទុកចិត្តថាជាក្រុមហ៊ុន ជំនាញខាងទុកដាក់នឹងកាយឆ្នៃសម្រាមក៏ដូចជាការសំណល់របស់កូរ៉េនឹងសង្ឃឹមថាអាចផ្តល់ជាប្រយោជន៍សេដ្ឋកិច្ចដល់ប្រទេសកម្ពុជាប៉ុន្តែប្រស្នបាក្រុមហ៊ុននេះមានប្រវត្តិមិនល្អក្នុង activities លើទឹកដីកំណត់របស់ខ្លួននិងមិនទាន់បានជួយខ្លួនដោះស្រាយចំពោះការបងកកបញ្ហាប្រដ្ឋានលើទឹកដីកំណត់របស់ខ្លួនផងនោះតើក្រុមហ៊ុននេះពិតជាមានឆន្ទៈជួយដល់វិស័យបារដ្ឋានក្នុងសង្គមនៃប្រទេសកម្ពុជាដោយរបៀបណា TNM បានទទួលព័ត៌មានច្បាស់ការ ដូច្នេះថាអនុសារណិកាយោគយល់រវាងក្រសួងបរដ្ឋានឹងក្រុមហ៊ុននេះមានសុពលភាពរយៈពេល2ឆ្នាំតែប៉ុនោះគិតចាប់ពីពេលចុះហត្ថលេខាកាលពីថ្ងៃទី13ខែធ្នូឆ្នាំ2022ហើយវាអាចពន្យាសុពលភាពតាមរយៈការពិនិត្យឡើងវិញរវាងភាគីទាំងពីរមួយខែមុនពេលអនុសារណៈយោគយល់អស់សុពលភាពប៉ុន្តែទោះជាយ៉ាងណាក៏ដោយរហូតមកដល់ពេលនេះក្រុមហ៊ុនខាងលើកំពុងធ្វើសកម្មភាពអាជីវកម្មរបស់ខ្លួននៅតាមតំបន់គូដៅមួយចំនួនចុះធ្វើ គឺបតបង្ហាញនៅតាមស្ថាប័នក្រសួងនឹងវិស័យឯកជនពាក់ព័ន្ធនិងបានសន្យាអញ្ជើញមន្ត្រីក្រសួងបរដ្ឋាននិងក្រសួងដូចទីទៀតទៅទស្សនកិច្ចនៅប្រទេសកូរ៉េនៃភៀកកាមុកដើម្បីដាក់ប័តពិសោតាកតូវនឹងការកែឆ្នៃសម្រាមនិងការសំណុលទៀតផង TNM មិនអាចស្នើសុំការបំភ្លឺណាមួយពីភាគីក្រុមហ៊ុនបានឡើយទេដូច្នេះយើងរកចាំការបំភ្លឺប្រសិនបើមាន អង្គភាព TNM គ្រាន់តែចង់ផ្សព្វផ្សាយព័ត៌មានពិតដោយមិនសម្ដៅធ្វើការរិះគន់ក្រសួងស្ថាប័នពាក់ព័ន្ធចំពោះការធ្វើប្រេះឬការវីដំลายគុណសម្បត្តិរបស់ក្រុមហ៊ុនណាមួយឡើយហើយក៏មិនអាចកាត់សេចក្តីថាក្រុមហ៊ុននេះខុសច្បាប់ឬស្របច្បាប់នោះដែរប៉ុន្តែប្រសិនបើមានជាប់ពាក់ព័ន្ធក្នុងសកម្មភាពល្មើសច្បាប់ឬការប្រព្រឹត្តមិនត្រឹមត្រូវក្នុងប្រតិបត្តិការជីវកម្មពិតមែនក្រសួងស្ថាប័នពាក់ព័ន្ធគួរតែពិនិត្យពិចារណាឡើងវិញនិងស៊ើបអង្កេតឲ្យបានច្បាស់លាស់ពីប្រវត្តិអតិ កាមរបស់បណ្ដាក្រុមហ៊ុនបរទេសដែលមានបំណងចង់មកប្រកបអាជីវកម្មនឹងវិនិយោគរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋកម្ពុជា តើបានដៃស្បាយរោងလေខ្ញុំគិតថាជិះទៅពីប៉ាប៉ាទៅទៅដល់ស្រលួតដល់ស្រលួតខ្ញុំលើកប្រាក់ផាត់ so watch a girl in honey pie but that 5ដុល្លារដាក់50ដុល្លារខ្ញុំកាត់របងទីតបកោប្រកព្រា100ដុល្លារកែរែនឡូយ ប៉ាផាសុំសុំ7ធំជៀងខ្លាំងជៀងអែមជៀងកំឡាំងខ្លាំងជៀងយ៉ាក់សា